សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបបង់ថ្លៃការសិក្សារៀនវគ្គសាហ្វេតុងហា program ចង់បញ្ជាក់តិចថាបច្ចុប្បន្នការបង់ថ្លៃការសិក្សាគឺបង់បានតែកុំព្យូទ័រទេបាទតាមទូរស័ព្ទដៃគឺបង់អត់ទាន់បានទេហ្នឹងហើយមិនបងប្អូនចុច ID លោកចូលទៅហើយចូលទៅក្នុង My Page ហើយត្រង់នេះយើងអត់ទាន់បង់លុយអញ្ចឹងយើងចុចពាក្យ charge របៀបបង់លុយមានពីរប្រភេទខ្ញុំបង់តាមម៉ាស៊ីនចុងកាត់ធ្វើបានន័យគេកាត់លុយយើង auto ហើយយើងចុចតាមខ្ញុំអញ្ចឹងទៅចុចពាក្យ charge គ្រីទាំងអស់ហើយបងប្អូនមានធនាគារអីដាក់ធនាគារមកខ្ញុំប្រើធនាគារ Ori ហើយយើងចុចពាក្យថើមទៅដល់ចំណុចនេះយើងចុច Ori 1 page ហើយខ្ញុំដាក់ Ori អង្ហេងហើយមកដល់ចំណុចនេះវាឲ្យយើងវាយលេខកូដ9ខ្ទង់បងប្អូនមានកម្មវិធីវាយលុយតាមទូរស័ព្ទខ្ញុំប្រើធនាគារ Ori អញ្ចឹងហ្នឹងហើយបងប្អូនបើកទូរស័ព្ទចូលកម្មវិធីវាយលុយមកចុចអាត្រេ3ខាងលើហើយអូស scroll មកក្រោមរកពាក្យ Ori One Pay ចុចពាក្យ PC Charge ហើយវាយលេខកូដ9ខ្ទង់ដាក់ចូលទូរស័ព្ទដៃរបស់យើងមកហើយចុចតាមនឹងមកពេលចុចលឹងហើយវាកាត់លុយយើង auto ហ្មងហើយវានេះគាត់ចំនួនទឹកប្រាក់របស់យើងហើយយើងចូល log in មកហើយមកដល់ចំណុចនេះយើងពិនិត្យមើលតាមកុំព្យូទ័ររបស់យើងម្ដងយើងចុចពាក្យ charge ហ្នឹងមកហើយចំណុចនេះវាដាក់ចំនួនទឹកប្រាក់ចំនួនលុយយើងហើយយើងវាយ Gmail យើងបញ្ចូលមកយើងចុចពាក្យ charge ពេលចុច charge យើងចុច OK ទៅវាដាក់ charge បានលោកបាទរួចរាល់ហើយប៉ុណ្ណឹងបាទវីដេអូបាទសូមអធ្យាស្រ័យផងវីដេអូនេះពន្យល់រៀងលឿនបន្តិចបាទបងប្អូនមិនយល់អីអាច comment សួរបានបាទសូមអរគុណបាទ។